working day មានន័យថាថ្ងៃធ្វើការណា how many working days do you work for your company តើថ្ងៃធ្វើការប្រហែលថ្ងៃដែលអ្នកឯងធ្វើការឲ្យក្រុមហ៊ុនរបស់អ្នកឯងហ្នឹងអញ្ចឹងឯងថាយើងដាក់ថា I work 5 day per week from Monday to Friday ណាខ្ញុំធ្វើការរយៈពេល5ថ្ងៃគឺពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រអញ្ចឹងពាក្យថា working day ប្រែថាថ្ងៃធ្វើការយើងប្រើពាក្យថា business day ក៏បានដែរ business day មានតែថ្ងៃធ្វើការដូចគ្នាបាទអូខេសួស្តីបងប្អូនប្រិយមិត្តរៀនភាសាអង់គ្លេសបាទថ្ងៃនេះខ្ញុំយក100 clear ដែលប្រើញឹកញាប់បំផុតអាពាក្យហ្នឹងសិតតែជា clear មួយដែលបងប្អូនចេះហើយណាចេះហើយជា clear មួយដែលប្រើញឹកញាប់ប្រចាំថ្ងៃមែនតើនៅពាក្យ yesterday ម្សិលមិញណាបងប្អូនចេះណា yesterday ម្សិលមិញ tomorrow ថ្ងៃស្អែក after tomorrow ថ្ងៃខាងស្អែកណាសិតតែជា clear មួយដែលបងប្អូនចេះរួចរាល់ហើយក៏ប៉ុន្តែសម្រាប់អ្នកដែលទៅនឹងរៀនភាសាអង់គ្លេសឬក៏អ្នករៀនភាសាអង់គ្លេសបានតិចតួចគាត់ច្បាស់ជាពាក្យទាំងអស់ហ្នឹងវាជាពាក្យថ្មីសម្រាប់គាត់ណាបាទអូខេតោះបងប្អូនមករៀនបាទអញ្ចឹង clear ហ្នឹងយើងរៀនអំពីថ្ងៃខែឆ្នាំហើយនឹងរដូវណាបងប្អូនដែល clear ថ្មីទាំងអស់ហ្នឹងថ្ងៃខែឆ្នាំហើយនឹងរដូវបាទអូខេតោះដោយពាក្យទី1គឺតាក់ទងជាមួយនឹងការប្រើប្រាស់ពាក្យប្រចាំថ្ងៃណាដោយពាក្យ Sunday ថ្ងៃអាទិត្យណា Tomorrow is Sunday after tomorrow is Monday ណាថ្ងៃស្អែកគឺជាថ្ងៃអាទិត្យបន្ទាប់ពីថ្ងៃខាងស្អែកគឺជាថ្ងៃច័ន្ទបាទមួយទៀតគឺពាក្យ Monday ប្រែថាថ្ងៃច័ន្ទណាបងប្អូន Monday ថ្ងៃច័ន្ទបាទ Monday Tuesday ឬក៏យើងអាន Tuesday ក៏បាន ឬក៏ Tuesday ប្រែថាថ្ងៃអង្គារណាបងប្អូនបាទមួយទៀត Wednesday ណាបងប្អូន Wednesday ប្រែថាថ្ងៃពុធណា Wednesday ថ្ងៃពុធបាទ Thursday ថ្ងៃប្រហ័ស Thursday ថ្ងៃប្រហ័ស Friday ថ្ងៃសុក្រon Friday where are you going to visit ណានៅថ្ងៃសុក្រនោះតើអ្នកឯងនឹងមានដំណើរកម្សាន្តទៅលេងនៅណាដែរបាទមួយទៀត Saturday ប្រែថាថ្ងៃសៅរ៍ណា Saturday ថ្ងៃសៅរ៍បាទ Saturday ថ្ងៃសៅរ៍គេសួរថាwhat do you do on Saturday តើរៀងរាល់ថ្ងៃសៅរ៍ហ្នឹងឯងធ្វើអីណា what do you do on Saturday Saturday is my holiday or Saturday is my day off ថ្ងៃសៅរ៍គឺជាថ្ងៃឈប់សម្រាករបស់ខ្ញុំបាទមួយទៀត day off នេះបងប្អូនឃើញខ្ញុំនិយាយមុននឹងមិនទាន់ផុតពីមាត់ផងចេញពាក្យ day off បាទ day off យើងប្រែថាថ្ងៃឈប់សម្រាកណា I would like to inform you that BBC will take day off for 3 days ណាខ្ញុំសូមជូនដំណឹងអ្នកថា BBC នឹងឈប់សម្រាករយៈពេល3ថ្ងៃអញ្ចឹងទៅបាទអញ្ចឹងពាក្យ day off យើងប្រែថ្ងៃឈប់សម្រាកមួយទៀតពាក្យ legal holiday ណា legal holiday ថ្ងៃឈប់សម្រាករាជការឬក៏យើងប្រើពាក្យ public holiday ក៏បានដែរ public holiday គឺមានថ្ងៃឈប់សម្រាកថ្ងៃឈប់សម្រាកទូទៅហ្មងសម្រាប់អ្នកណាក៏គេឈប់សម្រាកដែរបាទអញ្ចឹងប្រើពាក្យ legal holiday ឬក៏ public holiday បាទឧទាហរណ៍ថា working day មួយទៀតគឺពាក្យ working day មានន័យថាថ្ងៃធ្វើការណាhow many working days do you work for your company តើថ្ងៃធ្វើការប្រហែលថ្ងៃដែលអ្នកឯងធ្វើការឲ្យក្រុមហ៊ុនរបស់អ្នកឯងហ្នឹងអញ្ចឹងឯងថាយើងដាក់ថា I work 5 day per week from Monday to Friday ណាខ្ញុំធ្វើការរយៈពេល5ថ្ងៃគឺពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រអញ្ចឹងពាក្យថា working day ប្រែថាថ្ងៃធ្វើការយើងប្រើពាក្យថា business day ក៏បានដែរ business day មានតែថ្ងៃធ្វើការដូចគ្នាបាទមួយទៀត weekday ហ្នឹងប្រែថាសប្តាហ៍ណាសប្តាហ៍ weekday សប្តាហ៍បាទមួយទៀត weekend ប្រែថាចុងសប្តាហ៍ណា weekend ចុងសប្តាហ៍បាទ birthday បងប្អូនចេះហើយ birthday ប្រែថ្ងៃកំណើតណាwhen is your birthday តើពេលណាជាថ្ងៃកំណើតរបស់អ្នកហ្នឹង when is your birthday
happy birthday ប្រែថារីករាយថ្ងៃកំណើត happy birthday to you wish you all the best on your birthday ណាយើងជូនពរឲ្យអ្នកឯងសម្រេចកិច្ចការងារគ្រប់យ៉ាងក្នុងថ្ងៃខួបកំណើតរបស់អ្នកអញ្ចឹង happy birthday ប្រែថារីករាយថ្ងៃកំណើត every day ណា every day ប្រែថារៀងរាល់ថ្ងៃ I go to school every day ខ្ញុំទៅសាលារៀងរាល់ថ្ងៃ I go to work every day ខ្ញុំទៅធ្វើការរៀងរាល់ថ្ងៃអញ្ចឹងពាក្យ every day ប្រែថារៀងរាល់ថ្ងៃបាទtoday ថ្ងៃនេះណា today do you have any plan to go somewhere ណាថ្ងៃនេះឯងមានគម្រោងថាទៅដើរលេងនៅណាអត់ទេ today ប្រែថាថ្ងៃនេះ today ថ្ងៃនេះបាទtonight យប់នេះបងប្អូនឃើញពាក្យ tonight យប់នេះណាtonight I will join a special party with my best friend ណាយប់នេះខ្ញុំនឹងទៅចូលរួមណាចូលរួមពិធី special ពិសេសមួយជាមួយនឹងមិត្តភ័ក្តិរបស់យើងបាទ yesterday ប្រែថាម្សិលមិញណា yesterday what did you do ណាម្សិលមិញឯងបានធ្វើអីណា yesterday I went to supermarket with my friends and bought something for my mom and my dad yeah so មិញខ្ញុំបានទៅផ្សារហ្នឹងបានទិញរបស់របរជូនឪពុកម្ដាយខ្ញុំអញ្ចឹងទៅណាមួយទៀត the day before yesterday ណា the day before yesterday ប្រែថាម្សិលមិញម្សិលមួយថ្ងៃបងប្អូនបាទ day ប្រែថ្ងៃ before មុនណា yesterday គឺម្សិលមិញអញ្ចឹងថ្ងៃមុនម្សិលមិញណាថ្ងៃមុនម្សិលមិញគឺប្រើពាក្យថាម្សិលមួយថ្ងៃណា the day before yesterday បាទមួយទៀត the day after tomorrow ណា the day after tomorrow ប្រែថាថ្ងៃបន្ទាប់ពីម្សិលមិញប្រែថាថ្ងៃខាងស្អែកណា the day before yesterday the day after tomorrow បាទមួយទៀតបងប្អូនបាទ day after day ណា day after day ប្រែថាមួយថ្ងៃទៅមួយថ្ងៃណា from day to day ប្រែថាពីមួយថ្ងៃទៅមួយថ្ងៃ day after day ប្រែថាពីមួយថ្ងៃទៅមួយថ្ងៃដូចគ្នាណាI will always miss you from day to day ណាបងនឹងនឹកអូនពីមួយថ្ងៃទៅមួយថ្ងៃ day after day ក៏ដូចគ្នាដែរប្រែថាមួយថ្ងៃទៅមួយថ្ងៃបាទ all day long មួយថ្ងៃពេញណា Oh today I'm very tired because I work all day long ណាថ្ងៃនេះហត់មែនតើណាខ្ញុំធ្វើការពេញមួយថ្ងៃបាទមួយទៀត noon នឹងប្រែថ្ងៃត្រង់ណា daytime ពេលថ្ងៃ noon ថ្ងៃត្រង់ midday កណ្ដាលថ្ងៃត្រង់ midday កណ្ដាលថ្ងៃត្រង់បាទ midday កណ្ដាលថ្ងៃត្រង់បាទ daily ប្រចាំថ្ងៃ you should join the daily learning with teacher Tonin ណាអ្នកឯងគួរតែចូលរៀនប្រចាំថ្ងៃជាមួយនឹងលោកគ្រូ Tonin ទៅ night time បងប្អូន night time ប្រែថាពេលយប់ណា night time ពេលយប់បាទ each day មួយថ្ងៃមានធ្វើអីសោះហ្មងណាមានន័យថាម៉េច each day you never do anything ណារៀងរាល់ថ្ងៃឬក៏មួយថ្ងៃនេះឯងអត់ដែលធ្វើអីសោះអូខេដូច្នេះ clear ក្នុងភាសាអង់គ្លេសដែលពាក្យព័ន្ធជាមួយនឹង clear ប្រើជញាប់ប្រចាំថ្ងៃមានប្រមាណប៉ុណ្ណឹងសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នកសិក្សានៅភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀត